សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងមេរៀននេះយើងនឹងស្វែងយល់បន្ថែមអំពីខ្លឹមខ្លឹមនេះគឺជារបារជួឈោដែលយើងបែងចែកវិជាប្រឡោះប្រឡោះនៅក្នុងកម្មវិធី Word នេះគឺជារូបភាពឧទាហរណ៍ដើម្បីបងប្អូនបានឃើញនឹងងាយយល់នៅក្នុងការធ្វើខ្លឹមនៅក្នុងកម្មវិធី Word ដូច្នេះពេលដែលយើងចង់ធ្វើកលឹមនៅក្នុងកម្មវិធី Word គឺយើងចូលលើ page layout តទៅមកយើងរើមើលពាក្យថាកលឹមហើយយើងចុចពាក្យថា more កលឹមទៅមកយើងនឹងឃើញប្រអប់កលឹមចេញមកដើម្បីយើងជ្រើសរើសខាងលើនេះគឺជា mode ជា style របស់កលឹមមានឆ្វេងទៅជាខាងស្ដាំមានខាងស្ដាំធំជាងខាងឆ្វេងហើយជាដើមនេះទៅមកយើងចង់បានប្រមាណកលឹមនេះយើងចង់បាន2កលឹមយើងដាក់លេខ2នឹងមកឬក៏លេខ3លេខ4ទៅតាមនៅការងារយើងត្រូវបាក់ត្រូវធ្វើអញ្ចឹងយើងត្រូវការបែងចែក2កលឹមយើងដាក់លេខ2អញ្ចឹងទៅបន្ទាប់មកយើងមើលខាងក្រោមលេខ apply to apply to នេះគឺសម្រាប់កំណត់នៅក្នុងការបំរែបំរួលរបស់កលឹមអញ្ចឹងវាមាន hold document ហើយនឹងពាក្យថា disappoint for word បើយើងយក hold document គឺវាទៅទាំងមូលទៅមក line នេះគឺ line between នេះគឺសម្រាប់ដាក់ពាក្យកណ្ដាលបើសិនយើងមានអត្ថបទនេះហើយគឺយើងបងខាងដូចយើងបានឃើញខាងលើនឹងហើយគឺយើងត្រូវកំណត់ disappoint for word ដើម្បីឲ្យវាបំរែបំរួលនៅកន្លែង cursor ដែលយើងបានកំណត់ហើយអូខេទៅមកយើងសេអត្ថបទនេះមកឧទាហរណ៍យើងសេចំផ្នែកខាងឆ្វេងនៅពេលយើងចង់ឆ្លងទៅផ្នែកខាងស្ដាំគឺយើងចុចលើ key control shift enter ទៅមកវានឹងឆ្លងមកខាងនេះមកខាងស្ដាំតែយើងសេអត្ថបទតទៀតទៅឧទាហរណ៍យើងសេចំយ៉ាងមកទៅមកយើងចង់ដាក់ខាងក្រោមបន្តិច3កលឹមមានដាក់លេខ3អញ្ចឹងទៅកន្លែង apply to យើងកំណត់ disappoint forward ហើយ ok អញ្ចឹងយើងនឹងបាន3កលឹមតទៀតយើងដាក់អត្ថបទចូលមកឧទាហរណ៍វាសារតែវាច្រើនខ្ញុំចូល save អញ្ចឹងខ្ញុំ copy ផាដាក់ទៅរៀបឆ្លងដូចមុនហ្នឹងឯង control shift enter ឃើញណាពេលដែលយើងសេអត្ថបទរួចយើងចង់ផ្ដាច់កលឹមឲ្យទៅជាមួយកលឹមវិញគឺយើងចូលទៅកលឹមនោះដែរចូលទៅផេក layout ហើយយើងចុចលើមួយកលឹមអញ្ចឹងទៅដាក់ one កលឹមមួយវិញមកមួយកលឹមវិញមកហើយយើងកំណត់លើ disappoint forward ជាការស្រេចនេះគឺរបៀបដោះកលឹមចេញហើយមេរៀនកលឹមគឺមានតែប៉ុណ្្នេះឯង